ីមីកាសូមជញ្ជើញកិត្តិយសស្ដាប់កំសាន្តជាមួយនឹងខ្ញុំប៉តចាំអង្ក្រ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 សបាយសបាយជាមួយការរំលឹករបស់ DJ ភូមិអង្គរខ្មែរថ្មីថ្មី DJ came with remix.